បាទគោរពជំរាបសួរពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនសម្រាប់ការប្រើប្រាស់អូសូនជាទូទៅពុកម៉ែបងប្អូនប្រើប្រាស់ទម្រង់បែបនេះការបើកអូសូនមកបាទហើយយើងដាក់ដុំខ្យល់នេះចូលទៅក្នុងស៊ីទែនរបស់យើងដើម្បីឲ្យអូសូនរបស់យើងធ្វើការជាមួយនឹងស៊ីទែនទឹកមានលក្ខណៈបែបនេះបាទអានេះគឺតាក់ទងជាមួយនឹងជាទូទៅពុកម៉ែបងប្អូនភាគច្រើនក៏ប្រើបែបប្រើប្រាស់បែបនេះអញ្ចឹងអានេះខ្ញុំនាំពុកម៉ែបងប្អូនមកស្គាល់តាក់ទងជាមួយនឹងឧបករណ៍មួយទៀតនៅក្នុងអូសូននោះដែរអានេះគេហៅថា Venturi injector តួនាទីរបស់វា គឺដូចតែគ្នាទេធ្វើការ connect គ្នាខ្យល់អូសូនរបស់យើងចូលទៅក្នុងទៅកាន់ទឹកសុទ្ធរបស់យើងនៅក្នុងស៊ីទែនទឹករបស់យើងក៏ប៉ុន្តែខុសគ្នារបៀបក្នុងការ set up តិចប្រភេទនេះគឺយើងដាក់ដុំខ្យល់របស់យើងនេះចូលទៅក្នុងស៊ីទែនទឹកតែម្ដងបាទហើយយើងបើកទៅឲ្យវាមានខ្យល់អូសូនចូលទៅនឹងប៉ុន្តែសម្រាប់ injector នេះគឺឲ្យយើងអត់ប្រើប្រាស់បែបហ្នឹងទេគឺយើងធ្វើការភ្ជាប់បាទភ្ជាប់ទៅយោអូសូនរបស់យើងហ្នឹងបាទចូលទៅក្នុងឧបករណ៍ injector របស់យើងបាទហើយប្រព័ន្ធ injector នេះគឺត្រូវបានតភ្ជាប់ជាមួយនឹងទុយោសម្រាប់ធ្វើការចេញពីម៉ាស៊ីនទឹកសុទ្ធមកចូលនៅកាន់ injector នេះហើយបញ្ចេញទៅវិញចូលទៅកាន់ stand stock ទឹករបស់យើងអញ្ចឹងដើម្បីធ្វើឲ្យខ្យល់អូសូននេះចូលមកគឺនឹងធ្វើការ mix នៅកន្លែងនេះដើម្បីឲ្យទឹកដែលចូលមកហ្នឹងគឺធ្វើការបញ្ចូលខ្យល់អូសូនរួចរាល់នៅពេលដែលដំណើរការទឹកហូរបដាគឺអូសូនរបស់យើងចូលបដាអញ្ចឹងខ្ញុំមកដាក់រូបភាពគំរូជូនពុកម៉ែបងប្អូនមើលបន្ថែមតាក់ទងជាមួយនឹងការតរបស់ injector នេះហើយជាទូទៅ injector នេះការប្រើប្រាស់គឺភាគច្រើនប្រើឲ្យវាauto ផ្ទាល់ជាមួយនឹងដំណើរការម៉ាស៊ីនតែម្ដងនៅពេលដែលទឹកថ្មីឬក៏ទឹកសុទ្ធរបស់យើងធ្វើការដំណើរការផលិតចូលគឺអូសូននេះវាដំណើរការដែរអញ្ចឹងការតភ្ជាប់របស់វាគឺគ្រាន់តែធ្វើការចាប់ជាមួយនឹងទុយោចេញពីម៉ាស៊ីនទឹកសុទ្ធចូលទៅក្នុង venturi injector នេះតមកបញ្ជូនមកកាន់ stand stock ទឹករបស់យើងអញ្ចឹងគឺជាការបញ្ចូលអូសូនចូលទៅក្នុងទឹករបស់យើងដោយបែបមួយបែបថ្មីទៅដែរដែលប្រើឧបករណ៍មួយនេះអញ្ចឹងចំពោះឧបករណ៍មួយនេះក៏ប៉ុន្តែមានប្រើប្រាស់យូរហើយប៉ុន្តែសម្រាប់នៅខ្មែរយើងក៏អត់សូវនិយមប្រើប្រាស់ទេប៉ុន្តែភាគច្រើនការប្រើប្រាស់បែបនេះគឺវាការប្រើប្រាស់វាល្អ បើប្រៀបធៀបជាមួយនឹងខ្យល់បែបនេះហើយដោយសារការ mix របស់វាក៏វា mix ល្អដែរតែគាត់ថាការប្រើប្រាស់ជាទូទៅពុកម៉ែបងប្អូនត្រូវការមានឧបករណ៍ជំនួយមួយទៀតដើម្បីធ្វើឲ្យការប្រើប្រាស់អូសូនបែបនេះគឺអាចប្រព្រឹត្តទៅបានអញ្ចឹងណាបាទអញ្ចឹងខ្ញុំនឹងដាក់រូបភាពគំរូជូនពុកម៉ែបងប្អូនហើយការប្រើប្រាស់នេះគឺការតម្លើងអត់មានការពិបាកទេគ្រាន់តែយើងធ្វើការយកទុយោរបស់យើងហ្នឹងចាប់ជាមួយនឹងទុយោផ្នែកខាងនេះហើយនៅលើនេះក៏មានដូចគ្នាបាទមានការបញ្ជាក់ដូចគ្នារុនខាងណាចូលរុនខាងណាចេញគឺដូចគ្នាបាទអញ្ចឹងគឺពេលដែលយើងចាប់ឲ្យត្រូវទម្រង់ flow ទឹករបស់យើងទៅហើយចាប់ខ្យល់ ozone នឹងចូលទៅគឺពេលដែលវាដំណើរការគឺត្រូវទៅតាមមុខងាររបស់ venturi injector នេះហើយបាទអញ្ចឹងអានេះគឺតាក់ទងជាមួយនឹងឧបករណ៍ថ្មីមួយទៀតហើយឧបករណ៍នេះគឺមានច្រើនសាយតាមទុយោលំហូរទឹកច្រើនឬតិចសម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានតម្រូវការជាប្រភេទឧបករណ៍នេះដើម្បីជំនួយបន្ថែមពុកម៉ែបងប្អូនអាចទំនាក់ទំនងមកកាន់ក្រុមការងាររបស់យើងបានពីព្រោះការប្រើប្រាស់ ozone យើងមានរបៀបក្នុងការប្រើប្រាស់ច្រើនមានរូបជាឧបករណ៍ក្នុងការប្រើប្រាស់ ozone នឹងមានច្រើនប្រភេទផងដែរបាទអរគុណ។